អន្តរជាតិកោទោសយ៉ាងខកចិត្តត្បិតរបបរប្រហាភូមិជ្រើសរើសការបង្ហូរឈាមបាតកោដើម្បីក្តោបក្តាប់អំណាចបន្តក្រោយ21ថ្ងៃនៃរប្រហានៅភូមិយ៉ាងហោចណាស់មនុស្សបួននាក់ក្នុងនោះបីនាក់ជាបាតកោនិងមួយនាក់ជាអ្នកឃ្លាំមើលបាតកម្មមកពីក្រុមការពារសិទ្ធិមនុស្សត្រូវបានសម្លាប់យ៉ាងសាហាវនិងមនុស្សជាង100នាក់បានរងរបួសដោយការបាញ់ប្រហានិងប៉ះទង្គិចជាមួយនឹងកងកម្លាំងនៃរបបសឹក សកម្មភាពនេះបានរុញឲ្យអន្តរជាតិចេញសេចក្តីថ្កោលទោសកាន់តែខ្លាំងជាងមុនលើរបបមួយនេះរបបសឹកដែលដំបូងប្រើប្រាស់កណ្ដុងបាញ់ទឹកហ្គាសអូស្មានគ្រាប់ចម្ពីមក្របកំភ្លើងជ័រនិងពេលនេះហើយបានសម្រេចយកក្របពិតមកវាយបកការប្រឆាំងអហិង្សារបស់បាតកោនៅក្នុងនេះបានបង្ហាញថារបបយោធាភូមិសម្រេចមិនចោះចាញ់បាតកោដងញីញីនោះទេហើយប៉ូលីសបានធ្វើការបង្ក្រាបចលនាប្រឆាំងរបបប្រហាររបស់ប្រជាជនច្រើនទីតាំងណាស់ដែលរួមមាននៅមណ្ឌលា
ចលនាមួយទម្លាក់ចន្ទៈរបស់ពួកគេលើកទង់សចុះចាញ់ពួកយោធានោះទេបាតកោដែលស្លាប់ដំបូងគេបង្អស់គឺកញ្ញាវ័យក្មេងភូមិម្នាក់ឈ្មោះថាមយ៉ាធ្វាត់ខ្វាន់កញ្ញារុកស្រស់រុកនោះបានចូលរួមនៅក្នុងមហាបាតកម្មទ្រង់ទ្រីធំនៅក្នុងទីក្រុងណៃពីដោដើម្បីទាមទារឲ្យកងទ័ពភូមិដោះលែងនិងប្រគល់អំណាចឲ្យលោកស្រីអ៊ុនសាន់ស៊ូជីវិញប៉ុន្តែជាអភ័ព្វនៅថ្ងៃទី9កុម្ភៈជាថ្ងៃទី4របស់ចលនាបាតកម្ម
កញ្ញារូបនោះត្រូវបានបញ្ជូនទៅសម្រាកនៅមន្ទីរពេទ្យចិត្តទីតាំងកើតហេតុយ៉ាងបន្ទាន់ប៉ុន្តែរយៈពេល10ថ្ងៃនៃការព្យាបាលគឺមិនបានជួយឲ្យកញ្ញារួចផុតពីក្រញ៉ាំមច្ចរាជនោះទេក្រុមបាតុករភូមិបានចាត់ទុកមរណភាពរបស់យុវតីមយ៉ាថ្វាត់ថ្វាត់ខាងនេះថាជានិមិត្តរូបនៃការតស៊ូរបស់ប្រជាជនភូមិបន្ទាប់មកក្រុមបាតុករក៏បន្តចុះតាមដងផ្លូវកាន់តែខ្លាំងឡើងខ្លាំងឡើងចាប់ពីថ្ងៃទី19កុម្ភៈមកដល់ពេលនេះលុះបានតែមួយថ្ងៃនៃការធ្វើបាតកម្មទ្រង់ទ្រាយធំមនុស្សមួយនាក់ទៀតត្រូវបានប្រហារជីវិតយ៉ាងស្រស់ដោយកំភ្លើងរបស់ពួកយោធាដោយយោងតាមសារព័ត៌មានភូមិឥរាវឌីដដែលការពីយប់ថ្ងៃសៅរ៍ជនស៊ីវិលក្នុងចំណោមបាតក4នាក់ត្រូវបានសម្លាប់ដោយដៃប៉ូលីសនៅក្នុងពេលដែលពួកគេកំពុងធ្វើដំណើរតាមរយៈរថយន្តមួយឆ្លងកាត់សង្កាត់ស្វេភីថាក្នុងទីក្រុងយ៉ាងហ្គូនខណៈដែលបរិសុទ្ធរូបនោះបានព្យាយាមសាកសួរអ្នកដំណើរជាបាតកករដីឲ្យឡើងរថយន្តជាមួយសេចក្តីរាយការណ៍បានបន្ថែមថានៅថ្ងៃដដែលនោះមានមនុស្សរាប់សិបនាក់ត្រូវបានរងរបួសដោយការប៉ះទង្គិចរវាងកម្លាំងសន្តិសុខនិងក្រុមបាតកករហើយបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសជាច្រើនហើយជាពិសេសនោះគឺនៅម្ដុំការដ្ឋានកប៉ាមួយនៅមួយកន្លែងដែលជាប់នឹងទន្លេរាវឌីហើយខាងបាតកករត្រូវបានគេដឹងថាបានប្រើប្រាស់ដុំថ្មដើម្បីគប់ដាក់ទៅកាន់ក្រុមសន្តិសុខប៉ុន្តែក្រុមសន្តិសុខបានឆ្លើយតបវិញតាមរយៈការបាញ់គ្រាប់កំភ្លើងប៉ັດគ្រាប់កៅស៊ូនិងបាញ់ចំពាមកៅស៊ូផងដែរដើម្បីបំបែកវងបាតកោលោកឡាំងមីនអ៊ូប្រធានក្រុមជួយសង្គ្រោះស្ម័គ្រចិត្តបានមើលឃើញយ៉ាងស្រស់នៅរូបភាពដែលមនុស្ស2នាក់ត្រូវបានបាញ់ប្រហារដោយស្នាដៃរបស់ប៉ូលីសដោយម្នាក់ជាយុវជនត្រូវបានបាញ់ចំក្បាលធ្លាយខួរហើយម្នាក់ទៀតរងរបួសធ្ងន់ចំទ្រូងលោកបន្តថាមនុស្សប្រមាណ30នាក់រងរបួសដោយសារគ្រាប់ចំពាមនិងគ្រាប់កៅស៊ូរូបភាពទាំងនោះបានធ្វើឲ្យបាតកោនិយាយថាពួកគេដកជាប់នៅអ្វីដែលបានកើតឡើងក្នុងពេលដែលពួកគេបានចូលរួមនឹងតាមដានបាតកម្មឆ្នាំ2007ដែលបានផ្ដោតដោយក្រុមប្រសង់លោកអ៊ូថានមយ៉ាត់ស៊ូមេបាតកោម្នាក់បានប្រាប់សារព័ត៌មានអេរ៉ាវ៉ាឌីថាកងកម្លាំងសន្តិសុខធ្វើសកម្មភាពដោយខុសច្បាប់ក្នុងការបង្ក្រាបបាតកម្មប្រឆាំងរដ្ឋប្រហាររបបយោធាដែលខុសច្បាប់នេះគឺកំពុងប្រព្រឹត្តបទឧក្រិដ្ឋហើយបាតកោម្នាក់ទៀតក៏អ៊ុំយោយ៉ាងទទូចឲ្យរបបយោធាត្រូវតែបញ្ឈប់អំពើហិង្សាលើប្រជាជនដោយមិនយល់បាតកោជាសត្រូវនិងគុំសង្ឃឹមថាបាតកោចោចចាញ់ពួកគេឲ្យសោះពេលនេះនៅប្រទេសភូមាក្រុមប្រជាជនរាប់រយរាប់ពាន់នាក់បានធ្វើដំណើរតាមដងផ្លូវពីពេញប្រទេសដើម្បីបង្ហាញពីការប្រឆាំងចំពោះការគ្រប់គ្រងដោយរបបយោធាមកលើពួកគេតាមតួលេខអង្គការសង្គមស៊ីវិលនៅក្នុងរយៈពេលតែ3សប្តាហ៍ក្រោយរដ្ឋប្រហារមានការបាញ់បង្ក្រាបទ្រង់ទ្រាយធំចំនួនដល់ទៅ7លើកមានអ្នកទទួលខុសត្រូវនយោបាយមន្ត្រីបាតកោប្រសង់សកម្មជនសង្គមស៊ីវិលហើយណាស់ក៏550នាក់ត្រូវបានចាប់ខ្លួនតែក៏មានបាតកោ40នាក់វិញត្រូវបានដោះលែងជុំវិញការវិវត្តស្ថានភាពដ៏ក្តៅគគុកនៅភូមិប្រទេសសង្ហបុរីបានថ្កោលទោសការប្រើប្រាស់ហិង្សាលើបាតកោដោយថាការប្រើប្រាស់កម្លាំងហួសប្រមាណជារឿងដែលមិនត្រូវបកស្រាយនោះទេហើយស្នើឲ្យអាជ្ញាធររក្សាការអត់ធ្មត់ឲ្យខ្ពស់បំផុតដើម្បីបញ្ជាការស្លាប់និងការរបួសចំណែកឯសហរដ្ឋអាមេរិកវិញតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក Ned Price បានសរសេរនៅលើបណ្ដាញសង្គម Twitter ថាអាមេរិកនៅតែបារម្ភចំពោះការចាប់ចងធ្វើទុកបុកម្នេញលើក្រុមអ្នកតវ៉ានិងបញ្ជាក់សារជាថ្មីពីជំហររបស់សហរដ្ឋអាមេរិកលើរដ្ឋប្រហារក្រោយពីប្រទេសនេះបានដាក់ទណ្ឌកម្មលើឧត្តមសេនីយ៍មួយចំនួនរបស់ភូមាចំណែកឯប្រមុខគោលនយោបាយអឺរ៉ុប Joseph Borrell បានអះអាងថាអឺរ៉ុបថ្កោលទោសចំពោះអំពើហិង្សាលើជនស៊ីវិលលោកបន្តថាជំនួបរដ្ឋមន្ត្រីការបរទេសអឺរ៉ុបនៅថ្ងៃទី22កុម្ភៈនឹងចាត់វិធានការសមស្របព្រមជា
មួយគ្នានេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញ៉ូគូទ្រេសបានថ្កោលទោសសារជាថ្មីចំពោះការប្រើប្រាស់អំពើហិង្សាដែលបង្កគ្រោះថ្នាក់ដល់ក្រុមអ្នកតវ៉ាបុគ្គលិកសង្គ្រោះបន្ទាន់ជាពិសេសគឺការទទួលបានដំណឹងដំបូងថាយុវតីម្នាក់ត្រូវបានខ្លាចជាបាតុករទី1ដែលបានបាញ់ស្លាប់ដោយក្រុមប៉ូលីសក្នុងអំពើតវ៉ាប្រឆាំងនឹងរដ្ឋប្រហារលោកគូទ្រេសបានប្រើប្រាស់ពីថាការប្រើប្រាស់កម្លាំងដ៏សាហាវការបំផិតបំភ័យការយាយីក្រុមប្រឆាំងនិងក្រុមបាតុករអហិង្សាមិនអាចទទួលយកបាននោះទេក្រសួងការបរទេសតៃវ៉ាន់ក៏បានចេញនូវសេចក្តីថ្លែងការណ៍មួយផងដែរថាការបង្ក្រាបដល់បង្ហូរឈាមរបស់យោធាភូមាទៅលើក្រុមបាតុករគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យគឺមិនអាចទទួលយកបាននោះទេចំពោះពិភពប្រជាធិបតេយ្យក្រសួងបន្តថាការប្រើប្រាស់កម្លាំងយោធារបស់ភូមាប្រឆាំងនឹងវងបាតុករដែលប្រមូលផ្តុំគ្នាក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះបានធ្វើឲ្យសហគមន៍អន្តរជាតិមានការភ្ញាក់ផ្អើលជាខ្លាំងពលសកម្មភាពបែបនេះវាពិតជាគួរឲ្យសោកស្ដាយមិនអាចទទួលយកបានទេចំពោះរដ្ឋាភិបាលនិងប្រជាជននៃប្រទេសប្រជាធិបតេយ្យឥឡូវនេះប្រព័ន្ធអំផ្សព្វផ្សាយគឺ Facebook បានសម្រេចលុបចោលនូវគេហទំព័រព័ត៌មានមួយចំនួនដែលគ្រប់គ្រងដោយពួកយោធាហើយដោយបញ្ជាក់ថាទំព័រព័ត៌មានទាំងនោះគឺរំលោភច្បាប់បង្កឲ្យមានការញុះញង់និងអំពើហិង្សាគេហទំព័រនោះគឺជាទីតាំងដ៏សំខាន់មួយដែលគ្រប់គ្រងដោយពួកយោធាហើយប្រើប្រាស់ដើម្បីចេញសេចក្តីថ្លែងការណ៍ចេញសារព្រមានដល់ក្រុមអ្នកតវ៉ាជំរុញឲ្យមានការចោទប្រកាន់កាន់តែខ្លាំងឡើងខ្លាំងឡើង Facebook បានគូបញ្ជាក់ថាស្របតាមគោលនយោបាយពិភពលោករបស់យើងសម្រាប់ដកទំព័រព័ត៌មានមួយចំនួនរបស់ពួកយោធាចេញពីការប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ពីបទរំលោភបំពានម្ដងហើយម្ដងទៀតនៅបទដ្ឋានសហគមន៍អន្តរជាតិរបស់យើងដែលហាមឃាត់ការញុះញង់មិនឲ្យមានអំពើហិង្សានិងការសម្របសម្រួលតាមរយៈរដ្ឋាភិបាលបង្កឲ្យមានអំពើគ្រោះថ្នាក់មេដឹកនាំយោធាមានអង្លាំងនិងមេបញ្ជាការកម្ពូលមួយចំនួនតាមពិតទៅត្រូវបានបណ្ដាញសង្គម Facebook បិទគណនីរបស់ពួកគេតាំងពីយូរណាស់មកហើយគឺចំពេលដែលមានការចោទប្រកាន់លើពួកគេពីការរំលោភសិទ្ធិមនុស្សប្រឆាំងនឹងក្រុមមូស្លីមរ៉ូហីនយ៉ាប៉ុន្តែប្រជាជនភូមិប្រមាណជា22លាននាក់ក្នុងចំណោម54លាននាក់នៅតែបន្តប្រើប្រាស់បណ្ដាញសង្គមមួយនេះយ៉ាងរអាក់រអួលនៅក្នុងពេលនេះពួកគេបានប្រើប្រាស់បណ្ដាញសង្គមមួយនេះតាំងតែពីសេដ្ឋកិច្ចភូមិត្រូវបានរួមរស់ក្នុងសកលភាវូបនីយកម្មវិញបណ្ដាចាប់ពីឆ្នាំ2011ដែលជាមេគាឈ្នះរបស់អ្នកស្រីអ៊ុងសាំងស៊ូជីក្រោមកិច្ចខិតខំប្រឹងប្រែងតស៊ូនឹងរបបយោធាដែលបានដាក់ខ្នោះគ្នាងច្រវាក់លើអ្នកស្រីអរិយាពីរាប់សិបឆ្នាំមកហើយក្រុមបាតុករបានច្រានចោលការសន្យារបស់ពួកយោធាថានឹងរៀបចំឲ្យមានការបោះឆ្នោតបាតុករនៅតែទាមទារឲ្យមានការដោះលែងមេដឹកនាំដែលជាប់ឆ្នោតតាមលទ្ធិប្រជាធិបតេយ្យដែលពួកគេបានទម្លាក់សัญลักษณ์ឆ្នោតឲ្យគឺទៅលើលោកស្រីអ៊ុងសាំងស៊ូជីនិងសមាជិកដទៃទៀតនៃគណៈបក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យហើយទាមទារឲ្យពួកយោធាត្រូវតែប្រគល់អំណាចទៅកាន់អ្នកឈ្នះវិញយោធាបានចោទប្រកាន់ថាជ័យជំនះបានមកពីការបោះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីទៅលើគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យកាលពីថ្ងៃទី8វិច្ឆិកានោះគឺជាការក្លែងបន្លំទេក៏ប៉ុន្តែពួកយោធាមិនបានផ្ដល់ផុសតាំងដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតរបស់ប្រទេសនេះឡើយឥឡូវនេះទីសាររបបយោធាភូមាបានបដិសេធយ៉ាងដាច់អហង្ការតែម្ដងពាក់ព័ន្ធជាមួយនឹងការសម្លាប់នារីវ័យក្មេងម្នាក់បើទោះបីជាមានការចែកចាយរូបភាពបន្តគ្នាថាប៉ូលីសបានបាញ់ចំកណ្ដាលក្បាលរបស់កញ្ញារុកនោះក្នុងអំឡុងពេលបង្ក្រាបក៏ដោយក្តីដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info